ទស្សនិកជនជាទីមេត្រីនាយកប្រតិបត្តិក្រុមហ៊ុន Tesla គឺមហាសេដ្ឋី Elon Musk បានបង្ហាញបំណងចង់ឲ្យក្រុមហ៊ុន Tesla វិនិយោគខ្ទង់5000លានដុល្លារចូលទៅកាន់ក្រុមហ៊ុនថ្មី XAI ប្រសិនបើវិនិយោគិនយល់ព្រមតាមរយៈការបង្ហោះសារស្ទង់មតិមួយលើបណ្ដាញសង្គម X នាពេលថ្មីៗនេះនាយកប្រតិបត្តិក្រុមហ៊ុន Tesla មហាសេដ្ឋី Elon Musk បានបង្ហាញបំណងចង់ឲ្យក្រុមហ៊ុន Tesla វិនិយោគខ្ទង់5000លានដុល្លារចូលក្នុងក្រុមហ៊ុនថ្មី XAI ប្រសិនបើវិនិយោគិនយល់ព្រមនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNBC នៅថ្ងៃទី24ខែកក្កដាឆ្នាំ2024ក្នុងសារនោះ Elon Musk បានសរសេរបែបចោទជាសំណួរថាតើ Tesla គួរតែវិនិយោគ5000លានដុល្លារទៅក្នុង AHI ដែរឬទេដោយសន្និបាតថាការវិនិយោគតម្លៃត្រូវបានកំណត់ដោយអ្នកវិនិយោគបានន័យថាប្រសិនបើមានការយល់ព្រមពីក្រុមប្រឹក្សាភិបាលនិងការបោះឆ្នោតពីម្ចាស់ភិហ៊ុនគម្រោងនេះនឹងសម្រេចដូច្នេះការបង្ហោះសារនេះគ្រាន់តែជាការសាកល្បងប៉ុណ្ណោះគួរជម្រាបថាមហាសិទ្ធិបច្ចេកវិទ្យារូបនេះត្រូវបានគេដឹងថាបានដាក់ក្រុមហ៊ុនជាច្រើនដំណើរការដំណាលគ្នារួមមាន Tesla, SpaceX, The Boring Company, Neuralink, Ecop, High Elony, HAIគណៈកម្មការបង្ហោះសារស្ទង់មតិនេះគឺធ្វើឡើងភ្លាមៗបន្ទាប់ពីការប្រកាសពីប្រាក់ចំណូលត្រីមាសទី2របស់ក្រុមហ៊ុន Tesla បានបញ្ចប់នៅល្ងាចថ្ងៃអង្គារសប្តាហ៍នេះ Tesla បានរាយការណ៍ពីប្រាក់ចំណូលនៅត្រីមាសទី2គឺធ្លាក់ចុះពីការរំពឹងទុករបស់អ្នកវិភាគនិងជាការធ្លាក់ប្រាក់ចំណូលនៅក្នុងផ្នែករថយន្តស្នូលរបស់ខ្លួនការប្រកាសនេះក៏បានធ្វើឲ្យតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុន Tesla បានធ្លាក់ចុះច្រើនជាង7%ផងដែរ